វឹកវរហើយជាមួយក្មេងៗភៀសឹកណាស់យកកញ្ចប់ថង់អាត់កំបាំងយកមកជូនពួកគាត់និយាយពីថាអូយរំភើបណាស់មើលវីដេអូនេះឲ្យចប់ណាពុកម៉ែបងប្អូននិយាយពីថាគាត់បោកភ្នែកយើងអត់បានទេស្នាមញញឹមគ្នារំភើបពេលយើងថតទៅខំព្យាយាមធ្វើមុខស្មើប៉ុន្តែ មានទេបានតុក្កតាមកនិយាយពីថារំភើបណាស់ទឹកមុខភ្នែកបង្ហាញពីបេះដូងថាខ្លួនកំពុងតែបានរបស់ដែលខ្លួនស្រឡាញ់ណាគឺរំភើបណាស់កាន់បានខ្ញុំអរគុណទៅដល់ម្ចាស់ដែលគាត់បានវិចខ្ចប់កាដូក្រុមការងារអ៊ីតមួអីផ្សេងផ្សេងគឺគាត់រៀបចំកាដូចំនួន10000កាដូហើយអរគុណទៅដល់អ្នកដែលគាត់បានបរិច្ចាគតុក្កតាសម្ភារៈសិក្សាថវិកាអីផ្សេងផ្សេងដែលយើងបានរៀបចំឡើងណាមើលទៅនេះ សិតតែដោយសារតែពុកម៉ែបងប្អូនម្ចាស់ជំនួយហើយដែលបានធ្វើឲ្យក្មេងៗគាត់មានសេចក្តីសុខក្តីរំភើបបាត់ភ័យបាត់ព្រួយក្មេងៗនៅតំបន់ភៀសឹកដែលពួកខ្ញុំចុះមកបានច្រើនមណ្ឌលដែរគ្រាន់តែថាខ្ញុំអត់បានប្រាប់ថានៅមណ្ឌលណាអីទេអញ្ចឹងគឺក្មេងៗមកឲ្យតែឮថាបានចែកឮថាកាដូឮអីនឹងរត់មកហើយមិនដឹងថាបានអីទេគឺដឹងតែថារត់មកហើយរត់មកសិនហើយអញ្ចឹងនេះហើយសិតតែជាទឹកចិត្តដែលបងប្អូនខ្មែរយើងគាត់មានណាណាអញ្ចឹងគឺយើងបានយកមកឲ្យយកមកជូនយកមកដល់ដៃតែម្ដងចែកជូនក្មេងៗទូចទូចគ្រប់ក្មេងនិយាយទៅមកមណ្ឌលខ្លះ5 600នាក់ដូចក្មេងនៅមណ្ឌលនេះ5 600នាក់ច្រើនណាស់យើងចែកជូនពួកគាត់ហុចម្នាក់មួយម្នាក់មួយស្នាមញញឹមនិយាយពីថាអូរំភើបហើយខាងបងបងចែកតាមមណ្ឌលមួយមួយការចែករបស់គាត់ខុសៗគ្នានៅមណ្ឌលនេះគាត់ចែកគាត់វាយត្រាចំណាំព្រោះបើមិនអញ្ចឹងទេវិលជុំពេញនឹងអញ្ចឹងអូវិធីសាស្ត្រក្នុងការគ្រប់គ្រងមណ្ឌលភាសាមួយមួយគឺខុសៗគ្នាអញ្ចឹងឃើញថាប្រសិទ្ធភាពក៏ល្អប្រសើរបានច្រើនដោយសារមានបទពិសោធន៍អញ្ចឹងយើងដឹងថាធ្វើមិនអីបែបមិនអីចឹងទៅអរគុណដល់ក្រុមការងារខាងមណ្ឌលភាសានេះមែនតើគាត់ជួយសម្រួលដល់ការចែកយើងបានច្រើនហើយក្មេងៗគាត់ឃើញត្រាអញ្ចឹងគាត់រំភើបគាត់បានកាដូមកឈរកវីឈរកវត្តមិនដឹងថាក្នុងថង់ហ្នឹងមានអីខ្លះគាត់តែលឺលហៀងលហៀងថាមានទឹកកតាមានដបទឹកមានសម្ភារៈសិក្សាមានទឹកដោះគោមាននំមានស្ករគ្រាប់អីចឹងទៅរំភើបបានថង់អត្តកំបាំងនិយាយទៅថង់កាដូអត្តកំបាំងហ្នឹងគាត់អត់ដឹងថាមានអីទេតែណែអូយតែទាញមុនគេគឺទាញទឹកកតាបានទឹកកតាបានអីចឹងមកនេះជឿហើយជាស្នាមញញឹមក្តីសុខកាដូឆ្នាំ2026ដើមឆ្នាំថ្ងៃ1ពុកម៉ែបងប្អូនចែករំលែកវីដេអូនេះទាំងអស់គ្នាក្តីសុខអរគុណទៅដល់ម្ចាស់ជំនួយដែលបានជឿទុកចិត្តមូលនិធិអ៊ីតមួដែលបានក្រុមការងារ influencer ជាច្រើនបានជួយឆាត់អាវប្រកោកប្រកាសដើម្បីឲ្យពុកម៉ែបងប្អូនបានចូលរួមនៅក្នុងមូលនិធិនេះហើយពួកខ្ញុំនិយាយទៅគឺសន្យាដាច់អហង្ការអត់ជាមួយបាបបនជាមួយនឹងលុយមូលនិធិពុកម៉ែបងប្អូនសំបីតែមកកាក់ម៉ាសេនក៏មិនឲ្យបាត់ដែរចែកឲ្យអស់ចែកឲ្យមានប្រសិទ្ធភាពតាមដែលអាចធ្វើទៅបានហើយអធិស្ឋានចំពោះពុកម៉ែបងប្អូនភៀសឹកក៏ដូចជាបងបងកងទ័ពដែលយើងមិនបានទៅដល់អស់គ្នានោះទេព្រោះខ្ញុំគិតថាថវិកាទោះបីជាប៉ុណ្ណាក៏មិនគ្រប់មិនគ្រាន់នឹងការចែកឲ្យបានគ្រប់គ្នាដែរអញ្ចឹងមានតែការយោគយល់ខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរខ្មែរត្រូវចេះអធិស្ឋានយោគយល់គ្នាយើងជួយទៅតាមបើនិយាយសួរស្ដាប់បនិស័យណាយើងជួបខាងណាខាងនឹងហើយព្រោះអីថវិកាគឺពួកខ្ញុំព្យាយាមណាស់បងបងកងទ័ពរងគ្រោះបងបងកងទ័ពក្រុមគ្រួសារពលីអីផ្សេងផ្សេងគឺយើងព្យាយាមជួយទៅដល់ពួកគាត់ហើយបើខាងភាសឹកវិញគឺយើងព្យាយាមរកភាសឹកមណ្ឌលណាដែលគាត់នៅឆ្ងាយឆ្ងាយគាត់មិនសូវងាយទទួលបានជំនួយអីផ្សេងផ្សេងគឺពួកខ្ញុំព្យាយាមគិតហើយជាពិសេសអ្នកខ្លះមកដល់គៀកក្រុងមែនតែទៅជាអត់មានវិញក៏មានដែរដោយសារតែគៀកពេកគេគិតថាគៀកឲ្យមានអ្នកជួយអីចឹងទៅយើងចូលទៅមណ្ឌលខ្លះក៏មិនទាន់សូវមានជំនួយអីទៅដល់អញ្ចឹងគឺច្រើនប៉ុន្តែរាជរដ្ឋាភិបាលក៏គាត់ជួយច្រើនណាស់ពុកម៉ែបងប្អូនគ្រាន់តែថាជ្រុងមួយចំនួនយើងមិនសូវបានឃើញប៉ុន្តែបើពួកខ្ញុំជាអ្នកដើរតាមមណ្ឌលវិញគឺមានច្រើនរដ្ឋាភិបាលជួយបានច្រើននិយាយទៅគាត់គិតគូរស្បៀងបំរុងស្បៀងត្រៀមទុកមកគឺគាត់មានអស់ហើយពួកយើងគ្រាន់តែបំពេញបន្ថែមនៅចំណុចមួយចំនួនតិចតិចទេហើយឃើញក្មេងៗគាត់រំភើបគាត់បានអាថង់កាដូអាចកំបាំងនេះនិយាយទៅគឺគាត់រំភើបណាស់បានថង់នេះខ្ញុំខ្ញុំសប្បាយចិត្តជាមួយនឹងកម្រងនឹងមែនតើដោយសារខ្ញុំមានកូនតូចខ្ញុំដឹងថាក្មេងៗចង់បានអីក្មេងៗគ្នាភ័យគ្នាព្រួយទាំងទឹកចិត្តឪពុកម្ដាយដែលយកកូនចេញមកពីផ្ទះរត់ចេញពីផ្ទះសំបែងមកនៅភៀសឹកក្រោមដបូលក្រោមតង់អីនេះគឺឪពុកម្ដាយចិត្តគឺចង់ឃើញកូនមានស្នាមញញឹមរីករាយគ្នាពេលខ្លះភ្លេចសាលាភ្លេចអីអីចឹងទៅអញ្ចឹងគឺយើងផ្សារភ្ជាប់ទាំងអស់នៅក្នុងថង់នេះគឺគាត់ស្រាយមកមានតុក្កតាមានសភៅមានប៊ិចមានរបស់សិក្សាមានរបស់លេងមាននំមានស្ករគ្រាប់ក្នុងនឹងទាំងអស់ឃើញស្នាមញញឹមក្មេងៗហើយខ្ញុំជឿថាពុកម៉ែបងប្អូនចែករំលែកវីដេអូមួយនេះដើម្បីទុកជាអនុស្សាវរីយ៍ដែលបងប្អូនបានបរិច្ចាគគឺយើងយកទៅឲ្យដល់នេះមើលកៅភ្នែកពួកគាត់ទៅគឺសិតតែសេចក្តីស្រឡាញ់នៅក្នុងនឹងហើយខ្មែរមានទឹកចិត្តណាស់មិនដាឆ្លៀនពៀនអ្នកណាទេសង្ឃឹមថាខ្មែរយើងរួចផុតពីផុតពីទុកពីព្រួយអរគុណជម្រាបលាbye bye.